្មួយគក់ចេដីពិតជាថ្លាំធំមែនហ៊ានដកស្លាកផែនទីទីតាំងដីរដ្ឋទៅលក់ឲ្យឈ្មួញផ្សេងទៀតនិងយកឈ្មោះអ្នកមានអំណាចកាងក្នុងរងមុខត្រៀមយកគ្រឿងចាក់ចូលឈូឆាយផ្ទុយពីលោកមេញហាអះអាងថាជាដីរបស់រដ្ឋដីព្រៃបំរុងទុកអចិន្ត្រៃយ៍របស់រដ្ឋចំនួន393ហិកតានៅចំណុចខ្សាច់ពូនជាប់ព្រំប្រទល់ភូមិចំនួន3គឺភូមិក្រសាំងដុះឡើងភូមិថ្នល់កែងនិងភូមិខ្វិតទួលឃ្លាំងក្នុងឃុំក្បាលទឹកស្រុកទឹកផុសខេត្តកំពង់ឆ្នាំងសម្រាប់សហគមន៍មូលដ្ឋានបច្ចុប្បន្ននេះកំពុងត្រូវបានយាយីពីសំណាក់ក្រុមឈ្មួញគក់ចេដីយ៉ាងសកម្មក្រោមលេះយកឈ្មោះអ្នកមានអំណាចកាងក្នុងរងមុខដែលល្បិចបែបនេះគេតែងតែយកមកប្រើមានប្រសិទ្ធភាពផងដែរមួយរយៈពេលចុងក្រោយនេះដីនៅចំណុចខាងលើនេះត្រូវបានក្រុមជនខលខូចលួចដកយកស្លាកសញ្ញាបង្ហាញផែនទីបង្ហាញទំហំនិងទីតាំងដីរត់ចេញនិងរៀបចំឯកសារលក់ទិញឲ្យឈ្មួញផ្សេងទៀតជ្រកក្រោមលេះដីទិញពីប្រជាពលរដ្ឋយោងតាមប្រភពព័ត៌មានពីសមត្ថកិច្ចនៅក្នុងខេត្តកំពង់ឆ្នាំងសមមិនបញ្ចេញឈ្មោះបានបង្ហាញឲ្យដឹងថាដីនៅតំបន់នោះត្រូវបានក្រុមជនខលខូចអង្គន់ចែកគ្នាជាតំបន់និងមានខ្លះបានលក់បន្តគ្នាជាច្រើនដំណមកហើយផងដែរប្រភពដដែលបានអះអាងថាដីចំនួន7400ហិកតានេះត្រូវបានមន្ត្រីជំនាញនិងអាជ្ញាធរខេត្តកំពង់ឆ្នាំងបានធ្វើការហាមឃាត់និងដកហូតយកមកដាំកូនឈើវិញថែមទាំងបានដាក់ស្លាកសញ្ញាបញ្ជាក់ថាជាដីរដ្ឋគ្រប់គ្រងផងដែរយោងតាមប្រភពពីប្រជាពលរដ្ឋនៅតំបន់នោះបានឲ្យដឹងថាដីខាងលើនេះប្រជាពលរដ្ឋតូចតាចមិនមាននរណាម្នាក់ហ៊ានប៉ះពាល់នោះទេប៉ុន្តែដីនេះគេសង្កេតឃើញតែក្រុមគក់ជាដីបើករជនឆ្វែលចុះឆ្វែលឡើងលើកដៃចង្អុលមេឃឆ្វេងស្ដាំកំណត់មុខសញ្ញាព្រំដីរបស់ខ្លួនតែប៉ុណ្ណោះប្រភពពីប្រជាពលរដ្ឋអះអាងបន្ថែមទៀតថារយៈពេលកន្លងមកនេះមានក្រុមជនខិលខូចបាននាំគ្នាដកបំណុលផែនទីស្លាកសញ្ញាដីរត់ចេញត្រៀមលក់និងរៀបចំគម្រោងការដាក់គ្រឿងចាក់ចូលឈូឆាយនៅតំបន់នោះផងដែរលើសពីនេះទៅទៀតប្រជាពលរដ្ឋនៅតំបន់នោះបានលើកឡើងថាក្រុមឈ្មួញគក់ជេដីទាំងនោះបានអះអាងប្រាប់ពួកគាត់ថាដីនោះត្រូវបានអាជ្ញាធរស្រុកខេត្តស៊ីងេឲ្យក្លាយទៅជាដីលក់ដូរស្របច្បាប់រួចរាល់ផងដែរទន្ទឹមនឹងនោះលោកមេញហាអភិបាលនៃគណៈអភិបាលស្រុកទឹកផុសនៅរសៀលថ្ងៃទី16ខែមីនាឆ្នាំ2019នេះបានប្រាប់អ្នកស្មីព័ត៌មានតាមទូរស័ព្ទថាដីនៅចំណុចខាងលើនោះជាដីសហគមន៍របស់រដ្ឋគ្រប់គ្រងដោយរដ្ឋមានការស៊ីញេទទួលខុសត្រូវចាប់តាំងពីថ្នាក់មូលដ្ឋានគឺភូមិឃុំឡើងដល់ថ្នាក់លើមិនអាចឲ្យធ្វើការឈូឆាយឬជន់ណាយកទៅលក់ដូរបានឡើយចំណែកផ្លាកសញ្ញាប៉ាណូផែនទីទីតាំងនិងទំហំដីដែលបានបាត់នោះត្រូវបានក្រុមជនខលខូចលួចដកចេញយូរមកហើយកំពុងត្រូវបានសមត្ថកិច្ចកំពុងស៊ើបអង្កេតរកមុខសញ្ញាផងដែរដោយឡែកការល្បីថាអាជ្ញាធរស្រុកខេត្តស៊ីញេដីនៅចំណុចនោះឲ្យក្រុមឈ្មួញទាំងនោះលោកមេហាអភិបាលស្រុកទឹកផុសក៏បានអះអាងថាមិនមានរឿងដូចនោះកើតឡើងនោះឡើយជាមួយគ្នានេះផងដែរមជ្ឈដ្ឋានទូតបានលើកឡើងថាបើសិនជាឈ្មួញទាំងនោះមានបំណងរំលោភនិងយាយីដល់ដីរដ្ឋនៅតំបន់ខាងលើនោះហើយអាចនឹងថ្ងៃណាមួយក្លាយទៅជាការពិតបើទោះជាដីរបស់រដ្ឋតែវានឹងអាចមានការរំលោភទាំងបំពានដើម្បីផលប្រយោជន៍បើសិនជាអាជ្ញាធរមានភាពធូររលុងនោះជាក់ស្ដែងដោយករណីប៉ាណូស្លាកផែនទីទំហំនិងទីតាំងដីរបស់រដ្ឋក៏ក្រុមជនខលខូចទាំងនោះមិនប្រណីដែរករណីនេះផងដែរប្រជាពលរដ្ឋសំណូមពរដល់អភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងគួរមានវិធានការត្រួតពិនិត្យនិងតាមដានសកម្មភាពរបស់ក្រុមឈ្មួញដីទាំងនោះដើម្បីថែរក្សាដីរដ្ឋទុកប្រើប្រាស់ជាប្រយោជន៍ឲ្យចំគោលដៅសារព័ត៌មានស្មីព័ត៌មានយើងធ្វើការចុះផ្សាយខាងលើនេះមិនមានបំណងអ្វីក្រៅពីជាសារមួយជូនដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដើម្បីធ្វើការទប់ស្កាត់ឲ្យបានទាន់ពេលវេលាខណៈដីកំពុងឡើងថ្លៃនិងមានក្រុមគក់ចេដីជាច្រើនកំពុងចង្អុលមេឃសំដៅដីរ៉ាន់នៅស្រុកទឹកផុសនៅតំបន់ផ្សេងៗទៀតផងដែរ។
ៃ